្លឹមឡោមទស្សទាវមេស៊ីបានហាប់លេខផាយយ៉ាងណោះនៅ Champions League កុំបាប្រកិតេបខំតាមគ្រីហ្វុតបលមកគុំជូរគីណងកាសានជាង PSG គុំជូរគីណងកាសានជាង Bayern Munich បាហាកហ្វាសលេកជាងជាលកាជាងទីកអាតលីកទីមប្រាត់បាជាងកប្រតៃអណាកលេងក PSG កឡាម៉ាឌីកឡាម៉ាហាកមជាង Bayern Munich អំបារវ៉ាឡាណាកលេង PSG ហាកហ្វាសលេកកឡាលកាហឡាកជាងកយៀងហរិកានីកំចាំឡាស្ទៀបគីគ្លីយកាអំបកាន់ប្រាមិក Bayern Munichគុំតហាកសេកលកជាងជាលកាជាងទីកអាតលីកទីមកតាមិនកស្គីណាកលេងបបូនគីរងគមីលនទីវ៉ាណាកលេងមេស៊ីបាត់គុំជូរគីវីបាត់គីប្លេជាងកពីជីគិនខពតយកបានមីនណាមហាកសិនកបានកណាកលេងកបានមីកឡាបានពលីមីកពីជីគុំតហាកនិកកន្ទីកបំតាណាកលេងបបូនគីរងកម្មនវិញអំបោមេស៊ីហានកាត់គីបាត់គីប្លេជាងកពីជីគិនខពតយកបានមីនបនយោរងជាងនិកស្រោនហើយគីគីបរអូគីឡាពលំណោបាត់ហឡរគនិកជាងឆារមជាងកពីណាកលេងកណកអានកពីជីក្លាប់ផោជាងសារកជាងពីតារីកプレイヤーជាងកពីជីណាមរកនីកជាងលេជុងគីអំបោវ៉ាឡាគីដានីកស្តាプレイヤーជាងកប្រតេរីកជាងលកាជុងគីកឡងគុំគីបគីទីមគីបរិបរិយាមបយ៉ាកនីឡាផោតគីណូកសានជាងកពីជីគុំតាហឡរកនីកជាងឆារមជាងកពីជីហាក់មាត់ជាងបៀនមេនិកណាកលេងថូម៉ាស់មូឡាបរុបដេរូプレイヤーជាងកឺជឺម៉នីមរុបលេកាយប៉ាណកបៀនមេនិកណាកលេងជាងឡាផោអំបោបលេកាយប្រជាវរមេស៊ីគីគីបរោkilong baik kumbala mud dan kumbala temu amba kolong kebusuk bah berlekai bad Messi Henry lara pai pat bad Ronaldo kolong kebe Asia bad Bonzian apa kia kendu Ronaldo Ronaldo uju pen champion jeki gicinge bad kumjuru uju pen rem jeki na ke Porsche ke por hari nak yang Thomas Muller John pen kun ulong pan amba warla kham sem jinge berlekai Porsche bad Ronaldo pen Messi hari nak yang ngejungu udan pat kejing boram yo Messi nomor hak ni World Cup ke orang sidap.나클랭가주라라카이바도카타카타쿨레슈보